មក update ឡជីវៈឧស្ម័នឲ្យបងប្អូនឃើញតិចនេះដឹកមកដល់ហើយប៉ុន្តែមិនទាន់បានដាក់បញ្ចូលទេបងប្អូនអឺនេះជាអណ្ដៅសម្រាប់ដាក់ហ្នឹងធំក្រន់បើដែរហ្នឹងបងប្អូនហើយដូចខ្ញុំថាអញ្ចឹងនៅពេលដែលព្យាយាមជីកទៅគឺជីកបានអត់មានបញ្ហាទេហើយដាក់ទឹកដាក់អីទៅគឺជីកចូលហ្មងអត់មានពិបាកទេជាងឡជីវៈឧស្ម័ននេះអឺក្នុងពេលឥឡូវបងប្អូនបើសិនជាបងប្អូនចង់ធ្វើក្នុងពេលឥឡូវគឺរដ្ឋាភិបាលជួយយើងដែរ រដ្ឋាភិបាលជួយយើង200ដុល្លារអញ្ចឹងទំហំឡប៉ិនឡរបស់ខ្ញុំនេះធំហ្នឹងបងប្អូនយើងអាចប្រើជាហ្គាសហើយជីគឺបានខ្ទង់10តោនជាងទៅ15តោនអញ្ចឹងក្នុងមួយឆ្នាំបើសិនជាយើងបានជីប៉ុណ្ណឹងគឺល្អដោយសារតែនេះដូចបងប្អូនឃើញអញ្ចឹងក្រោលគោរបស់ខ្ញុំចំនួនគោរបស់ខ្ញុំវារៀងច្រើនដែរប៉ុន្តែយើងអត់ហ៊ានយកនេះទេយើងអត់ហ៊ានយកលាមករបស់វានឹងទៅប្រើទេដោយសារតែ អឺពេលដែលយើងធ្លាប់ប្រើពីមុនពីមុនវាជួបបញ្ហារហូតដាក់ទៅស្រូវវាឆ្នាំងស្រូវវាអឺឆ្លងរោគកើតរោគកើតជំងឺអញ្ចឹងណាមួយទៀតដែលខ្លាំងហ្នឹងគឺស្មៅបងប្អូននៅពេលដែលយើងយកលាមកគោរបស់យើងដែលមិនបានធ្វើវាបំលែងវាទៅជាជីកំប៉ុស្តទៅជាអីហ្នឹងភាគច្រើនគឺស្មៅដុះណែនជុកហ្មងអញ្ចឹងតើកាលណាយើងយកទៅស្មៅហើយនឹងបើឧទាហរណ៍ថាគោយើង ទៅតែទៅស៊ីប្រភេទស្រូវអីដតីអញ្ចឹងវាឱកាសអឺស្រូវដែលវាផ្សេងនឹងវាដុះលាយពេញនឹងច្រើនដែរអញ្ចឹងអាក្របស្មៅឬក៏ក្របស្រូវដែលចូលទៅក្នុងកាពះគោហ្នឹងវាដូចជាមិនងាប់ហ៎អញ្ចឹងវានៅតែមានការដុះចេញពីអាលាមកគោហ្នឹងអញ្ចឹងធ្វើឲ្យជីអឺគោអឺច្រឡំស្រូវរបស់យើងឯហ្នឹងវាទៅជាคล้ายវាទៅជាអីវាមានលាយពូជច្រើនអញ្ចឹងហើយពិបាក តែឥឡូវខ្ញុំសម្រេចចិត្តធ្វើឡជីវៈឧស្ម័នមួយយ៉ាងទៀតហ្នឹងគឺយើងបានអឺជីហើយនឹងហ្គាសសម្រាប់ដាំបាយបងប្អូនហ្គាសសម្រាប់ដាំបាយគឺល្អដូចបងប្អូនដែលគាត់ដាំបាយដល់ប្រើហ្គាសហើយគាត់មានគោមួយពីរយើងអាចធ្វើអាតូចតាចមុំទៅជាងអាចនេះបានហើយជាអាចប្រើប្រាស់សម្រាប់ដាំបាយសម្រាប់អីហើយហើយដូចខ្ញុំដូចខ្ញុំលើកឡើងមិនអញ្ចឹងបើសិនជាយើងប្រើហ្គាសប្រើអីបើយើងគិតមើលមកបើសិនជាយើងទិញមួយថ្ងៃថាមួយកំប៉ុងឬក៏អឺពីរបីថ្ងៃបានមួយកំប៉ុងប៉ុន្តែមួយកំប៉ុងវា1500ហើយចូលមួយឆ្នាំប្រហែលឧទាហរណ៍ថាមួយខែយើងចាយអស់30កំប៉ុងអឺ20កំប៉ុងចុះ20កំប៉ុងក៏វាអស់20000ដែរមែនអត់បងប្អូនមួយឆ្នាំយើងអស់ប្រហែលអញ្ចឹងបើសិនជាយើងចំណាយលុយខ្លះមកធ្វើជាឡជីវៈឧស្ម័នក៏វាល្អដែរបងប្អូន ហើយដូចនៅបាត់ដំបងឲ្យយើងគឺកំពុងតែស្ថិតនៅក្នុងអឺផែនការរបស់រដ្ឋាភិបាលរដ្ឋាភិបាលកំពុងតែជួយជួយដូចបាត់ដំបងដូចបៃលិននេះអញ្ចឹងអឺរដ្ឋាភិបាលកំពុងតែជួយអញ្ចឹងឧទាហរណ៍ថាឡហ្នឹងចំណាយអស់600អញ្ចឹងរដ្ឋាភិបាលនឹងជួយយើង200អញ្ចឹងដូចខ្ញុំអីខ្ញុំអស់តែ400ទេបងប្អូន400ដុល្លារទេអញ្ចឹង400ដុល្លារយើងទទួលបានជីអឺចន្លោះទៅដល់10តោននោះក្នុងមួយឆ្នាំអញ្ចឹងយើងឃើញទទួលបានផលចំណេញច្រើនហើយដូចខ្ញុំ10តោនសឹងតែប្រើមិនគ្រប់ទេបងប្អូនប៉ុន្តែបើយើងយកលាមកទៅទាំងស្រុងបែបនេះយកទៅដាក់ស្រែវាអត់ល្អទេប៉ុន្តែបើយើងបានលាមកអឺគោរបស់យើងអានឹងរឹតតែល្អហើយអឺគាត់ថាអាចបានលើសនឹងទៀតអាស្រ័យលើអាចបានលើស15តោននឹងទៀតអាស្រ័យលើចំនួនគោរបស់យើងហើយយើងអាចថាអាសាយកដាក់ក្នុងឡជីវៈស្មាននេះចឹងណាបងប្អូនចឹងហើយខ្ញុំយល់ថាវាជារឿងល្អមួយហើយបងប្អូនគួរតែបើបើអាចបងប្អូនគួរតែធ្វើទៅជាពិសេសអ្នកដែលគាត់ប្រើប្រាស់ហ្គាសយើងទិញគេចឹងបើយើងដាក់នេះយើងបានទាំងហ្គាសបានទាំងលាមកហើយបើមែនទែនយើងចិញ្ចឹមគោតែ2 3ក្បាលក៏យើងអាចធ្វើបានដែរហើយយើងអាចរកអាទំហំតូចជាងនឹងអីបន្តិចទៅចឹងវីដេអូនឹងប៉ុណ្្នឹងបងប្អូនក៏ចង់បង្ហាញបងប្អូនប៉ុណ្្នឹងអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយបងប្អូនចង់សាងសង់អីបងប្អូនអាចតាក់ទងខ្ញុំក៏បានដែរអឺតាក់ទងជាមួយនឹង ឡជីវៈឧស្ម័នហ្នឹងជាខ្ញុំអាចនឹងផ្ដល់ព័ត៌មាននឹងជូនទៅអឺអ្នកដែលគាត់កាន់ខាងបាត់ដំបងហើយនឹងបៃលិន។